ជីកូនឡានកូនក្រោយយ៉ាងឡានបើមានអត់មកដាក់បណ្ដៃឲ្យឯងរួម TikTok ឲ្យដូចគេអញ្ចឹងយោជិះសុំបងចាសស្នាមវិទ្យុនេះពីខាងណាមកដែរហើយនៅមើលនៅស្មោះរមួយក៏សាវ៉ាអត់ចូលកាឡាយូឯងនេះមិនមែនមកតឯងទេទូស្រីក៏មកជាមួយដែរលេងឯកាទៀតឯង Let's go អណៃដឹងអត់ថាថ្ងៃហ្នឹងបងនាំអណៃមកគៀនស្វាយនេះធ្វើអីខ្ញុំមិនដឹងបើម៉ាញ់ពេលច្រំដែរប្រាប់ខ្ញុំមុនផងអូជិះមកតាមផ្លូវមិញឃើញឡានគេដឹកពេញតែផ្លូវពេញស្រុកពេញភូមិនេះអត់ដឹងទៀតហើយចង់ជួមចាស់បងអត់ចាចង់ជិះឡានបងអត់ចាវ៉ាន់វ៉ាន់ណាស់ណាដោយសារឃើញឡានហ្នឹងបងមាន challenge មួយលេងមួយអីបដិញពាកគ្នាបើសិនជានិយាយជន់ពាកគ្នាចាញ់លេងមិនលេងមិនមិនយើងលេងពាក់ព័ន្ធនឹងឡានហ្នឹងមកឃើញអីយាយហ្នឹងប៉ុន្តែហាមនិយាយជន់គ្នាយល់អត់ត្រៀមណាមិនសិបបីសាក់មួយសិនអើយ៉ៃមើលកង់ឡានអីគេកង់ឡានកញ្ចក់ឡានទ្វារឡានជីកូនឡានកូនក្រោយយ៉ាងឡានអូយដំបូងឡានដំបូងកង់បើមានអូយខ្ញុំយកទៅអីទៀតបុកឡានស្លាកលេខឡានជីកូនឡានអីដល់ឡានហ្នឹងមកដល់ឡានអរេជីកូនជីកូនមកនិយាយហើយអីអានេះមិនតន់ទេសាវីដេអូមើលជីកូនឡានគាត់តសុកចិត្តដោយសារលើកដំបូងតាមម្ដងទៀតម្ដងទៀតហើយលឿនតាតែកចាញ់មកតាប្រមោអារម្មណ៍ផ្ដោះសិតអានរីអានរីនិយាយមុន1 2 3កញ្ចក់ឡានស្ទប់ក្រោយទ្វារឡានស្លាកលេខយ៉ាងឡានអាមិញហ្នឹងតបកង់ឡានអាប្រាប់កញ្ចក់ទូតនោះជីកូនឡានកង់តัวឡានចកេះលេខអឺកូនក្រោយឡានពូកឡានស្ទប់ឡាននេះអានេះតបឡានបោលផ្លែងឡានម៉ាស៊ីនឡានជោគអឺអុយបាយបងតាមមកដល់ចាញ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 ់តោះបើដឹងបានហើយទៅទៀតយើងនឹងជិះឡានទៅជួបម្ចាស់រង្វាន់សំភារគាត់ចង់ដឹងថាគាត់មានអារម្មណ៍ម៉េច Let's go ឡានរង្វាន់យកបោះស្រា Beer Games បើឡាញ់កូស៊ីនប៉េះចេញញញត្មងបងប្អូនអើយអែមខ្លាំងណានិយាយពីសុវ័យអស់ជំនួសម្ចាស់រង្វាន់មកដល់ឥឡូវកំពុងតែជិះឡានលើឡានដើម្បីដឹកទៅផ្ទះម្ចាស់រង្វាន់តោះហើយក៏មានការផ្ដល់កិត្តិយសពី Influencer ផ្សេងៗដើម្បីអបអរទៅដល់អតិថិជនមហាសំណាងបោះស្រា Beer Games បើយ៉ាងណាអូយខ្ជិលខ្ជួរត្មងនេះជិះតែមួយផ្លែតសោះដល់បានទៅហើយលឿនដូចក៏ហក់អញ្ចឹងជំរាបសួរបងបងហ្នឹងមែនម្ចាស់រមន់ឡានរមន់យកស្រាវវាគេស្បើកយ៉ាងបាទខ្ញុំហ្នឹងឯងបងលឺអ្នកភូមិហ្នឹងក៏ល្បីថាផ្ទះហ្នឹងគាត់ហ្នឹងដូចជាកន្លះឆ្នាំមុនឯងបងបាទត្រូវម៉ូតូម្សាហើយហើយម៉ូតូពីគេស្បើកហើយហើយមិនដល់ហើយត្រូវឡានមួយទៀតឡានមួយទៀតហើយអ្នកណាអ្នកក៏ត្រូវខ្ញុំអ្នកក៏ត្រូវពេលក៏ផាច់មកឃើញរូបគេមុនគេឃើញរូបឡានហ្មងអារម្មណ៍ពេលហ្នឹងសប្បាយណាស់មកស្រែកឡើងស្អកគោដល់ឥឡូវនេះតន់បាត់អត់តមានគ្រួសារទេបងនៅបងនៅគិតថាពេលណាមិនគិតគូររឿងគ្រួសារដែររៀបចំឆាប់ឆាប់នេះឯងបងឥឡូវកន្លះឆ្នាំមុនបងបានម៉ូតូមួយហើយ Beer Games បើបាទឥឡូវនេះបានឡានប្រប៉ាន់ណាណៃ Beer Games បើមួយទៀតរបស់យ៉ាពេលដែលបងរៀបអាពាហ៍ពិពាហ៍បើសិនជាបងជិវជាមួយ Games បើមកទៀតណាតាមយក100%គឺដឹងតែយកស្រាប់ Beer Games បើតែអាពាហ៍ពិពាហ៍របស់យ៉ា22222ដុល្លារបាទខ្ញុំតាមបងត្រូវតែតាមយកឲ្យបានឡានរបស់ Games បើយើងស្អាតហើយមុននឹងមកដល់តែបងទាំងហែពេញមកភូមិគេមើលគ្រប់គ្នាបាទបាទបន្ទាប់ពីត្រូវឡានហ្នឹងហើយមានជាហៅពួកខ្ញុំនេះទៅចូលរួមឲ្យជែកជែកអីថ្ងៃហ្នឹងនេះទេបាទបាទអញ្ជើញអញ្ជើញបងទាំងអស់គ្នាយ៉ាងស្បើករមន់យ៉ាយើងនេះចៃរមន់ពិតពិតឬអត់បងពិតបងពិតប្រកបមែនពិត 100% បង 100% បងអត់សំដែងទេអត់សំដែងទេបងបាទឥឡូវបងទៅមើលឡានជែកបងជែកណាជែកពិតជួយទេបងដៃដៃខណៈអ្នកកោះបង
ដៃដៃខាងនេះដៃខាងនេះបាទវ៉ាវពេញពេញសាប់បងឡាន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 បានអរគុណបងបាទអរគុណឡានឡានឡានកំលៀងឌីដៃកំលៀងអញ្ចឹងឥឡូវយើងដល់វាដាក់ពីណៃឌីណែហើយសារគាត់លេង challenge មុននឹងចាញ់ខ្ញុំផងធ្វើមកឥឡូវគិតមើលទៅនេះមកដល់កន្លែងស្ងាត់នៅពីអ្នកជាងនេះធ្វើអីគេហើយខ្ញុំមកនិយាយដើមគាត់ទីសិនខ្ញុំកំពុងតែគិតធ្វើបោកគាត់វាមិនអត់លឺណៃធម្មតាគាត់សុភាពសុភាពមែនតើណោះអត់តែចេះលឺ TikTok អត់ចេះហោម TikTok ទេអញ្ចឹងគាត់ខ្ញុំមកពួកគាត់ហោម TikTok អាខោគេផងលុបីលឺ TikTok សក់ដល់គាត់ហោមបានហ្នឹងតា Let's go អត់លឺណាប្រពន្ធជាងគេពេលដែលបងធ្វើខុសអាអោប្រពន្ធកំសត់អូគេឯងបងដាក់បណ្ដៃឲ្យឯងរំ TikTok ឲ្យដូចគេអញ្ចឹងមកធ្វើដៃអូខេថាទីបាទទីបាទហើយចាត្រៀម2 1ចូលមានអីតាបងលុយតាបន្ទុក2 1 10ឲ្យមកបន្ទុកដែរចំពោះការរំក្បាច់កំពុងលបីរបស់គាត់នៅលើ TikTok លេខទី1បងរំហំផងឡងហឹងខ្លួនហ្មងអត់ឲ្យឲ្យតែបងប្អូនយើងសប្បាយឲ្យតែបងប្អូនយើងចូលចិត្តឲ្យតែបងប្អូនយើង like comment share ឲ្យគាត់ធ្វើអីក៏ព្រមដែរត្រាត់ហេយ៉ាអញ្ចឹងតតចាំវីដេអូក៏យើងរកអីធ្វើបានគាត់ទៀតឥឡូវវីដេអូនេះយើង slash ប៉ុណ្ណឹងសិនណាសូមតរងមកស្គាល់កាយការរបស់កម្មសំរុំសូមបាយបាយជម្រាបលាយើងជួបគ្នានៅវីដេអូក្រោយទៀត